លក្ខណៈទូទៅរបស់សត្វស្លាបទឹកប្រភេទសត្វស្លាបទឹកសំខាន់ៗដូចជារំពេទន្លេណុកស៊ីដាត្រដាវិចទន្លេណុកកាទេជង្គង់កាសចំពុះខ្មៅណុកមមទន្ទ្រិតទន្លេតារៈក្បាលធំវ៉ាន់ទ្រង់ខ្មៅផ្ទុបដីមេគង្គលើរំពេពុះខ្មៅជាប្រភេទសត្វដែលរស់នៅតាមកោះទន្លេធំធំបឹងវាលភក់វាលខ្សាច់តំបន់ឆ្នេរនិងតំបន់ដីសើមស្ថានភាពនៅលើពិភពលោកប្រភេទសត្វស្លាបទាំងអស់នេះមានវត្តមាននៅប្រទេសមួយចំនួនដូចជាបង់ក្លាដេសបូតានកម្ពុជាចិនឥណ្ឌាឡាវមីយ៉ាន់ម៉ានេប៉ាល់ប៉ាគីស្ថានថៃវៀតណាមអារ៉ាប់សាធារណរដ្ឋអ៊ីស្លាមអូម៉ាននិងស្រីលង្កាស្ថានភាពនៅប្រទេសកម្ពុជាចំនួនសត្វស្លាបទាំងអស់នៅប្រទេសកម្ពុជាត្រូវបានគេរកឃើញថាមានចំនួនប្រមាណពី500ទៅ600ប្រភេទក្នុងឆ្នាំ2008ដែលក្នុងនោះ39ប្រភេទជាសត្វកំពុងរងការគំរាមកំហែងនៅលើពិភពលោកនៅប្រទេសកម្ពុជារំពេទន្លេត្រដាវិចទន្លេជង្គង់កាសចំពុះខ្មៅទន្ទ្រិតទន្លេក្បាលធំវ៉ាន់ទ្រង់ខ្មៅខ្ទប់ដីមេគង្គលើរំពេពោះខ្មៅមានវត្តមាននៅតាមដងទន្លេមេគង្គម្ដុំព្រែកកាំពីភាគខាងជើងនៃខេត្តក្រចេះរហូតដល់ស្រុកសៀមបោកខេត្តស្ទឹងត្រែងតាមដងទន្លេសេសានស្រុកអណ្ដុងមាសតាវែងវឿនសៃនៃខេត្តរតនគិរីតាមដងទន្លេសេកង់ស្រុកសៀមប៉ាងនិងស្រុកសេសានខេត្តស្ទឹងត្រែងចំនួនសត្វស្លាបទឹកទាំងនេះកំពុងថយចុះយ៉ាងខ្លាំងជាពិសេសសត្វរំពេទន្លេជង្គង់ក្រាស់ចំពុះខ្មៅត្រដាវិចទន្លេខ្ទប់ដីមេគង្គលើកត្តាគំរាមកំហែងនាពេលបច្ចុប្បន្ននេះចំនួនរបស់សត្វស្លាបទឹកទាំងនេះមានការថយចុះដោយសារតែមានការសាងសង់ទំនប់វារីអគ្គិសនីនៅប្រទេសវៀតណាមដែលនាំឲ្យលំហូរទឹកមិនទៀងទាត់នៅតាមដងទន្លេដែលជាហេតុធ្វើឲ្យលិចកោះវាលខ្សាច់តំបន់ទាំងឡាយដែលជាទីជម្រករបស់សត្វស្លាបទឹកក្នុងនោះដែរមានកត្តាគំរាមកំហែងមួយចំនួនទៀតដូចជាសកម្មភាពរបស់មនុស្សការកាប់ទន្ទ្រានយកដីការប្រមូលពងកូនការបរបាញ់ការដាក់ថ្នាំបំពុលការបោះជំរំនៅលើកោះការរំខានដោយសត្វពាហនៈជាដើមសកម្មភាពអភិរក្សដោយមើលឃើញថាសត្វស្លាបទឹកទាំងនោះកំពុងរងការគំរាមកំហែងសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានរួមសហការជាមួយអង្គការដៃគូធ្វើការសិក្សាស្រាវជ្រាវទៅលើសត្វស្លាបទឹកនៅតាមដងទន្លេសេសានទន្លេសេកង់នៃខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងដើម្បីលើកជាផែនការអភិរក្សដោយផ្អែកលើសហគមន៍ជាមួយគ្នានោះដែរដើម្បីថែរក្សាការពារប្រភេទសត្វទាំងនេះសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានធ្វើសកម្មភាពមួយចំនួនដើម្បីចូលរួមអភិរក្សដូចជាការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រការការពារទីជម្រកនិងសម្បុកពងកូនតាមរយៈការបោះខិតប័ណ្ណផ្សព្វផ្សាយនិងផ្លាកសញ្ញាអភិរក្សការបង្កើតក្រុមល្បាតតាមរយៈកិច្ចព្រមព្រៀងជាមួយសហគមន៍នៅតាមបណ្ដាកោះដើម្បីថែរក្សានិងកត់ត្រាចំនួនសត្វស្លាបទឹកនៅលើកោះការលើកកម្ពស់ការយល់ដឹងរបស់សហគមន៍តាមរយៈការអប់រំផ្សព្វផ្សាយការបណ្ដុះបណ្ដាលការចូលល្បាតផ្ទាល់ទស្សនកិច្ចសិក្សានិងការពិភាក្សាជាមួយសហគមន៍មូលដ្ឋានជាដើមដោយសារតែសត្វស្លាបទឹកខាងលើនេះកំពុងរងការគំរាមកំហែងនិងចិត្តផុតពូជដូច្នេះយើងទាំងអស់គ្នាគួរថែរក្សាប្រភេទសត្វស្លាបទឹកទាំងនេះតាមរយៈការការពារទីជម្រកកុំប្រមូលសម្បុកពងកូនកំបោះជំរំឬតាំងទីលំនៅនៅលើកោះកំដាក់ថ្នាំបំពុលការពារសត្វពាហនៈដូចជាឆ្កែ
គោក្របីជាដើមពីបណ្ដាកោះដែលជាទីជម្រករបស់សត្វស្លាបទឹកទាំងនោះយើងទាំងអស់គ្នាជួយខិតខំអប់រំកូនចៅបងប្អូននិងញាតិមិត្តឲ្យជួយការពារនិងស្រឡាញ់សត្វស្លាបទឹកនិងរាយការណ៍មកសមត្ថកិច្ចនៅពេលជួបប្រទះឃើញជនល្មើសបរបាញ់និងបំផ្លាញជម្រករបស់វាជនណាដែលបរបាញ់សម្លាប់និងកាប់បំផ្លាញទីជម្រកសត្វស្លាបទឹកត្រូវផ្ដន្ទាទោសក្រោមបទល្មើសព្រៃឈើថ្នាក់ទី1ដែលត្រូវជាប់ពន្ធនាគារពី5ទៅ10ឆ្នាំដោយចែងក្នុងមាត្រា93និង97នៃច្បាប់ព្រៃឈើឆ្នាំ2002តាមមាត្រា99បានចែងថានឹងត្រូវផ្ដន្ទាទោសក្រោមបទល្មើសព្រៃឈើថ្នាក់ទី3ដែលត្រូវជាប់ពន្ធនាគារពី1ខែទៅ1ឆ្នាំឬត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី1លានរៀលទៅ10លានរៀលវត្ថុតាងទាំងអស់អាចត្រូវរឹបអូសមកជាសម្បត្តិរដ្ឋចំពោះជនណាដែលបានប្រើប្រាស់រណារយន្តគ្រប់ប្រភេទដែលបម្រើការប្រមូលអនុផលព្រៃឈើដោយគ្មានការអនុញ្ញាតពីប្រភេទរដ្ឋបាលព្រៃឈើនិងយាយីធ្វើឲ្យរបួសប្រមូលពងកូននៃប្រភេទសត្វក្នុងក្រុមជិតផុតពូជឬក្រុមមានដោយកម្រឬបំផ្លាញជម្រករបស់វា